ដើម្បីរៃអង្គាសអធិវិការជួយដាក់អ្នកសិល្បៈដែលគាត់ចាស់ជរានឹងមានជំងឺហើយពិធីកម្មវិធីសប្បុរសធម៌នេះគឺនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី 1 ខែមីនាពីពាន់ដប់ប្រាំនៅបរិវេណសារមន្ទីរជាតិបាទនៅមន្ទីរសារមន្ទីរជាតិជាប់ខាងជើងវាំង បាទគឺថ្ងៃទី 1ខែមីនាពីពាន់ដប់ប្រាំទៅថ្ងៃអាទិត្យបាទអញ្ចឹងបើសិនជាប្រិយមិត្តមានបំណងចង់ទទួលសនាសូមអញ្ជើញហើយនឹងរៃអង្គាសប្រាក់នឹងសម្រាប់ជួយទៅព្រឹទ្ធាចារ្យចាស់ជរាដែលជាអ្នកសិល្បៈបាទក្នុងនោះរបៀបវារៈដែលកម្មវិធីដែលចាប់ផ្ដើមរួមមានការបញ្ចាំងវីដេអូខ្លីដែលពីព្រឹទ្ធាចារ្យនិងសិល្បករ 5 រូបដែលចាស់ចាស់បាទដែលដើម្បីឲ្យ ព្រៃមិត្តដែលបានទៅចូលរួមនឹងបានចូលរួមនៅក្នុងជំនួយមនុស្សធម៌ហើយនឹងរៃអង្គាសប្រាក់តិចក្តីច្រើនដែរដើម្បីជួយដល់ដូចជាឧទាហរណ៍លោកតាប្រាជ្ញឈូនអីចឹងទៅលោកតាគង់ណៃអីចឹងទៅបាទហើយនឹងតារាកំ្លែងមួយចំនួនទៀតដែលគាត់កំពុងទៅឈឺនោះបាទអញ្ចឹងទេបើសិនជាព្រៃមិត្តមានបំណងចង់ជួយសម្រាប់ខាងផ្នែកសិល្បៈចាស់ចាស់ដែលគាត់កំពុងអវ័យចាស់ជរានោះអាចទៅចូលរួមនៅក្នុងកម្មវិធីថ្ងៃទី 1ខែមីនាពីពាន
thơ một ngày đây có khi nhóm